បានឃើញហើយបងប្រុសគឺគួរអាណិតមែនទែនបាទជូនម៉ូតូមួយគ្រឿងជូនបងតែម្ដងបាទ និយាយយ៉ាងមែន ជូនមកកាមេរ៉ាអរគុណច្រើនណាស់បងណា កែ អរគុណច្រើនបងដើមស្រីថ្ងៃមែន មែន ប្រពន្ធម៉ៃមែន មែនទេមួយក្មួយក្មួយក្មួយ សុំយ៉ាដីនោះដីបោះមួយថ្ងៃមួយថ្ងៃអត់ឈ្នះអូអតិថិជនអត់មានមិនដឹងធ្វើ content មិនអីផ្ទុះឲ្យមានអតិថិជនមកទិញម៉ូតូនេះអើយយ៉ានេះតំណងឥឡូវគេកំពុងផ្ទុះ content នេះគេធ្វើសមរធរបងនេះជិះមកឈប់កង់នៅហ្នឹងផែកង់ខូចហ្នឹងមើលទៅហើយចាំវិញខ្ញុំថតធ្វើឲ្យម៉ូតូគាត់មួយទៅល្បីបាត់រៀបសួរបងប្អូនគ្នាដែលកំពុងតែតាមដានការ live ថ្ងៃនេះខ្ញុំចេញមកធ្វើសប្បុរសធម៌ខ្ញុំឃើញបងប្រុសម្នាក់គាត់ជិះកង់ធ្លាក់ចង្វាក់ធ្លាក់អីមើលទៅគឺពិតជារោករ៉ាក់មែនទេបងប្អូនគ្នាបាទជំរាបសួរបងប្រុស បាទ បាទបងជើញតាណាមកណាដែរបងបាទឃើញកង់បាទអរោករ៉ាក់មែនទេឥឡូវនេះបងអូនចេញមកធ្វើសប្បុរសធម៌ជូនបងបាទជូនម៉ូតូមួយគ្រឿងជូនបងតែម្ដងបាទ និយាយយ៉ាងមែន និយាយមែនបងនិយាយមែនខ្ញុំឃើញបងខ្ញុំអាណិតបងណាបង មើលម៉ូតូឡើង3 4000ដុល្លារឲ្យ free free មែន អាឲ្យចុះខ្ញុំចេះដែរនិយាយលេងបងខ្ញុំលក់ម៉ូតូថ្ងៃមើលហាងខ្ញុំប៉ុណ្ណាណីបងជូនម៉ូតូថ្ងៃមួយគ្រឿង free ហ្មង មែនទេនេះ បាទមែនទេបោះឥឡូវសុំកាន់រូបនេះសោម៉ូតូបាទថតមួយ អូម៉ែ បាទ ហាង អញ្ចឹងបងប្អូនអស់គ្នាបាទបានឃើញហើយបងប្រុសគឺគួរអាណិតមែនទេខ្ញុំជួយនេះគឺជួយចេញពីចិត្តនិយាយទៅមនុស្សខ្ញុំចូលចិត្តជួយធ្វើសប្បុរសធម៌បង បងមិនក្រណា បាទ មិនក្រទេ បើបងឯងមានបងឯងជិះឡានបាទទេបងមិនជិះកង់ប៉ុណ្ណឹងទេបាទបងប្អូនអស់គ្នាបាទអត់ក្រទេ បាទ ខ្ញុំមិនជឿទេបងបើបងឯងមានមិនជិះកង់ហ្នឹងទេណាបងណា មកហាត់ប្រានថ្ងៃហ្នឹងមកហាត់ប្រាន អូ អញអស់និយាយមក នេះនេះគាត់ថាការលេងសើចមកគាត់ដើម្បីឲ្យប្លែកក្នុងការ live របស់យើងឯងបាទឥឡូវសុំបិទការ live ត្រឹមតែប៉ុណ្្នឹងណាបងប្អូនបាទអរគុណបាទបងបងទៅបាទម៉ូតូបងបាទមកយូរបិទ live បិទ live បិទ live ចុះបិទ live ទេបងគេឲ្យតូខ្ញុំអី បងឲ្យតែមុខកាមេរ៉ាទេម៉ូតូ2 3000អាណាឲ្យថ្ងៃ free free មិននេះជួលម៉ែ20រៀលជួល20រៀល ខំសบายចិត្តយកសិនហ្នឹងថ្ងៃហ្នឹងកុំមកអត់យកលុយមកនេះ ម៉ូតូ2 3000អាណាគេឲ្យបងឥឡូវគេធ្វើតែមុខកាមេរ៉ាគេជួលតែមុខកាមេរ៉ាអរគុណច្រើនណាបងណា កែ អរគុណច្រើនបងដើមម៉ូតូទៀតបង អីខំតាមខឹមបានតោមួយ អុយជីកង់នេះអញឲ្យ20រៀលមិនដាក់ទៅតែកាហ្វេប្រេណាបែបនេះយូឡានពីណាគេជុំមកហ្នឹងឡានហ៊ីវនេះចុយមកឡានលុយណាមើលនេះប្រហែលប្រហែលអាប៉ែមួយមកមកសមិញអាប៉ែខូចកង់អូហ្នឹងហើយហ្នឹងហ្នឹងហើយសម័យមកជីកង់ហី សមជីកង់ឲ្យវាថាមិនក្រណាថ្ងៃហ្នឹងយកលុយ20រៀលមកសងយកវិញណា សូមអរគុណណាបងពីពីណាគេនឹងស្រីម៉ែមែន មែន ចុះបាទប្រពន្ធម៉ែមែន មែនទេ ទៅពីណាគេចុះ មួយក្មួយក្មួយក្មួយមកមកមក មួយទៀត ណា ដូចនៅណាក្នុងស្អាតបែ នៅស្អាងខាត់តកែវយើងហ្នឹង ញ៉ោ ហ្នឹងហើយ ចិត្តនេះ ចិត្តនេះឯង ហើយថ្ងៃនេះតាណានាំក្មួយតាណា តែកន្លែងលុំតោអី បាទលូបតោ ទិញតក្មួយហ្នឹងអី ញ៉ោ ប៉ុន្តែកុំមកកុំមកកុំមកដឹងណាក្មួយ អើយតែទិញឡាយខ្ញុំខ្ញុំបិទរឿងហើយ ចាឥឡូវក្មួយស្រឡាញ់អីចាំពូទិញឲ្យ អូខេតោះ ចុះពិធីបុណ្យអុំទូខាងមុខមានការ promotion នេះខ្លះ មាន promotion ច្រើនហៀ ហ្នឹងហ៎ ហៀឯងមកទិញលុយសិនអញ្ចឹងក៏មាន promotion ដែរ នេះដល់ចង់សាហាវហៀសំបីធ្វើបុណ្យល្អម៉េះ ចាអាហ្នឹងធ្វើម៉េចហៀបើហៀឯងមកជួយយកអី ជឿសកលមកឡើយធ្វើបុណ្យតែមុខកាមេរ៉ាមែនតែណាម៉ូតូម៉ូតូ4 10 20រៀលអីឲ្យមក20រៀលម៉ូតូសិន កុំនិយាយរឿងរឿងកន្លងហួយកុំនិយាយកុំនិយាយកុំនិយាយតោះឥឡូវហៀមើលម៉ូតូ OK OK បុណ្យអុំទូកនេះមាន promotion ច្រើនមានថែមទូទូថែមធុងបាសថែមទូទឹកកកទៀត OK សិតហៀអញ្ជើញអញ្ជើញមកអញ្ជើញហៀអញ្ជើញ នេះនេះនេះឡៃមក អានេះ2000ដុល្លារស្ដើងហៀ នេះមួយស្រឡាញ់អត់ មួយស្លានេះបង មានសេវាកម្មបំលួអត់ មានហៀមានមានមានហៀឯងចង់បំលួសុតក៏បានដែរអ្វីដែលសំខាន់ណាទិញឲ្យក្មួយដូចហៀឯងអញ្ចឹងណាខ្ញុំមានលក្ខការពិសេសឲ្យទៀតហ៎ អូចឹងហ៎ បាទ ក្មួយស្រឡាញ់ហ្នឹងណា ចា ឲ្យឯកសារមួយហ្នឹងបងឲ្យក្មួយមកតែកាហ្វេលាក់ការផងណា OK OK OK